ក្តីស្រមៃនៃភាពសុខដុមរមនាដ៏ត្រជាក់ត្រជុំក្នុងធម្មជាតិត្រូវបាននិមិត្តឲ្យคล้ายជាការពិតប្រៀបដូចជាវេទមន្តដ៏អស្ចារ្យនៅក្នុងពិភពមួយគម្រោងលំនៅឋានដ៏ល្អប្រណិតកំពុងបង្ហាញខ្លួននៅលើទីតាំងសក្តានុពលអមរដងទន្លេសងខាងនិងជាសហគមន៍ដ៏ទំនើបចម្រុះដែលជាបណ្ដុំនៃបរិក្ខារសមស្របទៅនឹងគ្រប់តម្រូវការនាពេលបច្ចុប្បន្នមិនថាការជួបជុំនិងការលំហែកម្សាន្តផ្សេងៗជាភូមិឋាននៃក្តីស្រមៃបំផុសគំនិតពីភ្លើងជ័យដែលជានិមិត្តរូបតំណាងឲ្យជ័យជំនះនិងភាពរុងរឿងសម្បូរសប្បាយសូមស្វាគមន៍មកកាន់ភូមិនិមិត្តដែលជាភូមិឋានដ៏ពិសិដ្ឋជាការច្នៃប្រឌិតនៃស្ថាបត្យកម្មខ្មែរវប្បធម៌ខ្មែរដែលលាយបញ្ចូលជាមួយនឹងភាពទាន់សម័យជាសក្ខីភាពនៃសិរីសួស្តីសម្រាប់មនុស្សគ្រប់ជំនាន់សួនធម្មជាតិដ៏វែងជាងគេក្នុងតំបន់ឆ្លុះបញ្ចាំងពីភាពរួមបញ្ចូលគ្នារវាងធម្មជាតិនិងភាពទំនើបភាពស្ងប់សុខនិងភាពរស់រវើកកំពុងដើរទន្ទឹមគ្នាកន្លែងដែលមនុស្សជាទីស្រឡាញ់ជួបជុំគ្នាយ៉ាងមានក្តីសុខនិងកន្លែងដែលគ្រប់ពេលត្រឡប់មកដល់ផ្ទះវិញបេះដូងមានអារម្មណ៍ថាដល់ផ្ទះហើយការផ្ដល់ជូនកិត្យានុភាពដ៏ខ្ពង់ខ្ពស់ពីវីឡាទូលំដាប់កំពូល King Grand បានបង្ហាញពីអភិជនភាពនៃជាម្ចាស់ផ្ទះតាំងពីឈានជើងចូលដំបូងផ្ទៃរចនាខាងក្នុងត្រូវបានសម្រិតសម្រាំងយ៉ាងល្អឯកដើម្បីលើកកម្ពស់គុណតម្លៃនៃការរស់នៅឲ្យកាន់តែមានន័យគ្រប់ពេលវេលាជាមួយនឹងជម្រើសគេហដ្ឋានដ៏សម្បូរបែបនិងជាការឆ្លើយតបដ៏ល្អឥតខ្ចោះនៅគ្រប់តម្រូវការនិងរសនិយមរបស់មនុស្សសម័យថ្មីម៉ូដរចនាសុទ្ធតែរំលេចនៅសម្រស់ដ៏ស៊ីវិល័យច្នៃឡើងយ៉ាងផ្ចិតផ្ចង់ប្រៀបបាននឹងវិមានដែលជះពន្លឺដ៏ត្រចះត្រចង់ពីការស្រមៃឆ្ពោះទៅកាន់ការរស់នៅដ៏ល្អឥតខ្ចោះភូមិនិមិត្តភូមិឋាននៃក្តីស្រមៃរបស់លោកអ្នក។